ជំរាបសួរបងប្អូនអតិថិជនខ្ញុំមានបាទដីនិងផ្ទះដ៏ស្រស់ស្អាតនៅភូមិស្ពានជ្រាវសង្កាត់សៀមរាបបាទក្រុងសៀមរាបសម្រាប់ណែនាំទៅបងប្អូនអតិថិជនបាទដីធំផ្ទះស្អាតហើយមានដំណាំច្រើនបាទទំហំដីគឺបាទ5គុណនឹង77បាទហើយយើងមាន3ផ្ទះហ៎បាទឥឡូវខ្ញុំសូមបង្ហាញនោះផ្លូវចូលបាទផ្លូវមុខផ្ទះគឺ8ម៉ែត្របាទនេះដំណាំអូនិយាយទៅគឺស្រស់ស្អាតមែនទែននេះអាង plan របស់គាត់ធ្វើអាងទឹកណាបាទ plan របស់គាត់ធ្វើអាងទឹកហើយនេះសួនច្បារអញ្ចឹងទៅនេះបាទនោះទៅដល់នោះដីស្អាតតែម្ដងអញ្ចឹងទំហំម្ដងទៀតគឺ50គុណនឹង77បាទមានផ្ទះ3ផ្ទះមួយមាន2បន្ទប់គេងបាទនេះហើយ80%នេះហើយ100%បាទមានអឺ set up មកចាប់ហើយផ្ទះនៅនោះមួយទៀតនៅជាហៀងខាងនោះបាទចាំខ្ញុំតិចខ្ញុំទៅថតជូនហើយនេះអាងទឹករបស់យើងហើយគាត់បុកគ្រឹះសម្រាប់ធ្វើផ្ទះពីរកន្លែងទៀតបាទនេះបុកគ្រឹះហើយស្រាប់បាទ1 2អញ្ចឹងមួយជួរនេះគឺផ្ទះ4បាទស័ក្តិសមមែនទែនសម្រាប់ការវិនិយោគទិញដីនឹងផ្ទះមួយកន្លែងនេះសម្រាប់រស់នៅអចិន្ត្រៃយ៍ឬក៏ដាក់ជួល Airbnb ក៏បានដែរបងប្អូនអតិថិជនបាទហើយសម្រាប់តម្លៃក៏ពិសេសដែរបាទតម្លៃគឺត្រឹមតែ1ការ៉េលក់ម៉ៅទាំងដីទាំងផ្ទះបាទទាំងដំណាំបាទតែ120តែប៉ុណ្ណោះតម្លៃចរចាបងប្អូនអតិថិជនណាបាទឥឡូវខ្ញុំសូមបង្ហាញលក់ផ្ទះបាទនោះផ្ទះបាទអញ្ចឹងកុំឲ្យវីដេអូនេះវែងសម្រាប់ព័ត៌មានលម្អិតបងប្អូនអតិថិជនដែលមានសំណួរចម្ងល់អាច contact មកបងប្អូនបានបាទអូននឹងផ្ដល់នៅព័ត៌មានលម្អិតជូនបាទសូមអរគុណជំរាបលាបាទ។